្រទេសនិកជនជាទីគោរពឯកអគ្គរដ្ឋទូតជប៉ុនថ្លែងអំណរគុណព្រះមហាក្សត្រនិងអគុណនាយករដ្ឋមន្ត្រីនិងប្រជាពលរដ្ឋខ្មែរដែលបានចូលរួមរំលែកទុក្ខពេលប្រជាពលរដ្ឋជប៉ុនជួបគ្រោះទឹកជំនន់ឯកអគ្គរដ្ឋទូតជប៉ុនប្រចាំកម្ពុជាលោកហូរីណូអូជីហ៊ីដេហ៊ីសាបានថ្លែងអំណរព្រះគុណយ៉ាងជ្រាលជ្រៅថ្វាយព្រះមហាក្សត្រខ្មែរព្រះករុណាព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីដែលបានថ្វាយសារចូលរួមរំលែកមរណៈទុក្ខនិងទ្រង់សម្ដែងការសោកស្ដាយចំពោះប្រជាពលរដ្ឋជប៉ុនដែលរងគ្រោះដោយសារទឹកជំនន់នៅក្នុងវីដេអូរយៈពេល60វិនាទីដែលធ្វើឡើងនៅថ្ងៃទី18ខែកក្កដាឆ្នាំ2018លោកឯកអគ្គរដ្ឋទូតជប៉ុនក៏បានថ្លែងអំណរគុណសម្តេចតេជោហ៊ុនសែននិងប្រជាពលរដ្ឋកម្ពុជាផងដែរដែលបានចូលរួមសោកស្ដាយក៏ដូចជាទឹកចិត្តដល់ប្រជាពលរដ្ឋជប៉ុនដែលបានជួបគ្រោះអកុសលនេះលោកឯកអគ្គរដ្ឋទូតជប៉ុនបានលើកឡើងថារាជរដ្ឋាភិបាលនិងប្រជាជនជប៉ុននឹងប្រឹងប្រែងរួមគ្នាដើម្បីស្ដារឡើងនៅតំបន់ដែលបំផ្លាញដោយទឹកជំនន់ដល់កំណាចនេះសូមរំលឹកថានៅខែមិថុនាកន្លងទៅប្រជាពលរដ្ឋជប៉ុននៅតាមបណ្ដាខេត្តភៀកខាងលិចបានរងគ្រោះយ៉ាងធ្ងន់ធ្ងរដោយសារគ្រោះទឹកជំនន់គ្រោះទឹកជំនន់នេះបានធ្វើឲ្យពលរដ្ឋជប៉ុនប្រមាណជា200នាក់បានស្លាប់បាត់បង់ជីវិតនិងជាច្រើនអ្នកទៀតបានបាត់ខ្លួនក្នុងនោះមានប្រជាពលរដ្ឋរាប់ពាន់គ្រួសារទៀតត្រូវបានបាត់បង់ផ្ទះសម្បែងផងដែរទាំងព្រះមហាក្សត្រខ្មែរនាយករដ្ឋមន្ត្រីក៏ដូចជាប្រជាពលរដ្ឋខ្មែរបានសម្ដែងការសោកស្ដាយយ៉ាងខ្លាំងជាមួយព្រះចៅអធិរាជរាជរដ្ឋាភិបាលនិងប្រជាពលរដ្ឋជប៉ុនចំពោះការជួបគ្រោះអកុសលបង្កឡើងដោយទឹកជំនន់នេះជាបន្តសូមស្ដាប់នៃការថ្លែងអំណរព្រះគុណព្រះមហាក្សត្រខ្មែរនិងអគុណនាយករដ្ឋមន្ត្រីនិងប្រជាពលរដ្ឋកម្ពុជារបស់ឯកអគ្គរដ្ឋទូតជប៉ុនដែលមានខ្លឹមសារទាំងស្រុងដូចតទៅ Chomoryapso Kanape Mian Kroh Mohantarai no Protect Japan Prea Garuna Prea Bat Samdai Prea Borom Niai Norodom Sehamoni Prea Mohaksat Kampchea Ban Tvai Prea Riatsa Chorum Rumlek Tuk Do Prea Garuna Prea Chau Atriat Japan3대 대조 훈센 야이 로타몬 트라이 캄프치아 능 아이카돔 테 로타몬 트라이 프락소콘 코반 푸냐사 사우크스 다이 도 야욕 로타몬 트라이 능 로타몬 트라이 가보테 자폼 콘다이 돈뜸는 니 브로지아 정 캄프치아 지아치랑 반 부도사 르크 득차트 도 프로지아 전 자폰 그럼 솜 트라인 옴노 프레아군 능 오군 오피 두언 차트 점포 프레아가루나 삼다이 아이카돔 록침티아 록 록스라이 금오이 금오이 땡 오 다일 반 두도 검랑 차트 도 프로지아 전 자폰 프로지아 전 자폰 능 본토 룸 크냐 담 바이 스다 랑 빈 노 지비아 피아프 로코노 로보 프로지아 존 롱 크로 땡오 손 오근